ះខ្លះពាក់ព័ន្ធនឹងសេដ្ឋកិច្ចចង់ឲ្យបងប្អូនបានមើលហើយអរគុណយូរីសម្រាប់លើកមកជូនបងប្អូនប្រិយមិត្តស្ដាប់អេមីស៊ីងហើយមួយទៀតយើងមានរឿងមួយដែលជាពាក់ចិត្តបងប្អូនបងមរានេះពេលមានប្រិមិត្តបើយើងខមមិនណាបងសេខួយក៏ថាអ្វីដែលពិសេសនោះបូរាសាំងឡើងថ្លៃប៉ុន្តែតម្លៃភ្លើងរបស់គីស៊ីកម្ពុជារបស់យើងអត់តម្លើងថ្លៃនឹងទេចាគឺជាមូលហេតុដែលសម្ដេចពុកគាត់ត្រៀមថាវិការមកកញ្ចប់ទុកខាននឹងគាត់ត្រៀមទៅឡើងពីប្រជាប្រដ្ឋទេណាសុខចិត្តយកថាវិការឃ្លាំងទៅទុកជូនយើងណាបងប្អូនអគិសនីយើងនៅប្រើធម្មតាចាតែប៉ុតត្រូវឡើងប៉ុន្តែសម្ដេចលោកដឹងពីបញ្ហាពាក់ព័ន្ធរឿងស្ថានភាព COVID-19 ប្រជាប្រដ្ឋរបស់យើងទំនើបមកត្បិតតែយើងមិនធ្លាក់ដល់បាត់ក៏មិនសូវមានចំណូលប៉ុន្តែក៏យើងមិនមានចំណូលដូចមុនអញ្ចឹងដឹងថាបញ្ហារបស់ប្រជាពលរដ្ឋនៅមានបញ្ហាប្រឈមអញ្ចឹងគឺនៅទប់ស្ថានភាពនឹងឲ្យវានៅនឹងមកលឡានៅវានៅនឹងត្បិតតែវាមិនឡើងតែធ្វើម៉េចឲ្យវានៅនឹងចាឲ្យវាថេកុំឲ្យបញ្ហាប្រជាពលរដ្ឋយើងមានការធ្លាក់តលឧលតមិនច្រើនអញ្ចឹងទៅណាចាអរគុណឥឡូវយើងងាកមករឿងមួយដែលជាពាក់ចិត្តបងប្អូនប្រជាពលរដ្ឋហើយរហូតដល់យើងអត់មានហ៊ានធ្វើការឡាយចាអត់មែនហ៊ានធ្វើការឡាយទេអត់ហ៊ានប្រខោះសារជាថ្មីម្ដងទៀតចាតែមកទល់ពេលនេះបារាដឹងថារឿងនឹងស្អីប៉ិតប្រកាសដល់ឡើយទៅមិនទៅហើយប៉ុន្តែចង់បង្ហើបជូនទៅកាន់បងប្អូនប្រិយមិត្តស្ដាប់ ABC ព្រោះបងប្អូនដឹងណារឿងហ្នឹងគឺយើងព្យាយាមធ្វើក្នុងលក្ខណៈសម្ងាត់បំផុតប៉ុន្តែតាមជាប់រហូតតាមជាប់ជូនបងប្អូនប្រិយមិត្តស្ដាប់ ABC ដើម្បីឲ្យរឿងហ្នឹងវាចេញជាលទ្ធផលល្អចា៎ហើយកុំឲ្យវាមានគ្រោះថ្នាក់ទៅដល់អ្នកដែលគាត់រាយការណ៍ហើយនិងអ្នកដែលគាត់រងគ្រោះព្រោះយើងគិតថាគាត់រងគ្រោះត្រូវការពារទាំងសងខាងយើងត្រូវការពារទាំងសងខាងនឹងផ្ដល់ភាពងាយស្រួលជូនសមត្ថកិច្ចដើម្បីឲ្យសមត្ថកិច្ចលោកក៏ងាយស្រួលក្នុងការធ្វើការចា៎ណាប៉ុន្តែសៀតតពេលម៉ាសិនមួយនេះបានលទ្ធផលមកវាទៅជាលទ្ធផលមួយផ្សេងទៅវិញណែវាខូចចិត្តខូចថ្លើមទាំងអស់គ្នាបងបងប្អូនអ្នកមើលនៅក្នុងការ live page អាចារ្យអេរូបនេះចាំសាច់រឿងអត់បងប្អូនមើលរូបភាពនេះហើយបងប្អូនចាំសាច់រឿងទេចាំចំណងជើងទេចាំរឿងរ៉ាវហ្នឹងទេមើលប្រហែលជាចូលប្រហែលថ្ងៃនេះជា4ថ្ងៃថា4ថ្ងៃបងណាហ្នឹងមនិតហ្នឹងធ្វើកម្មវិធីមនិតធ្វើកម្មវិធីមួយបងឬនឹងដែរត្រូវហ៎ចារឿងថាគាត់ទៅណាហើយចាំថាមិនជួយអឺតែគាត់ឆាទៅហ្នឹងដូចជាឆាទៅបងប្អូនគាត់ចាជួយគាត់ផងតែសួរទីតាំងនៅណាណាណៃថាអត់ដឹងទេថាគេចាប់គាត់ដាក់កន្លែងល្ងឹតហើយករណីហ្នឹងដែលសាច់ញាតិរបស់គាត់តាក់តងមកយើងហ្នឹងថាជាករណីដែលគេចាប់បង្ខាំងបងប្អូនរបស់គាត់ហើយរំលោភបោកណងចាករណីហ្នឹងហ្នឹងគឺរូបភាពរបស់បងប្អូនស្រីដែលរងគ្រោះចាចាហើយយើងទទួលបានពីសាច់ញាតិគ្រួសាររបស់គាត់ហើយមានទាំងឪពុករបស់គាត់ចូលផ្សាយសិលីជាមួយចាគាត់អ្នកប៉ោយប៉ែទៅមានចេញអញ្ចឹងគឺបញ្ហាពេលតដំបងឡើយគឺរឿងរ៉ាវហ្នឹងយើងទទួលបាននៅពេលយប់ក្រុមការងាររបស់យើងម៉ោងសវណ្ណរានោះគាត់ទទួលបានពីគ្រួសារសាច់ញាតិរបស់បងស្រីហ្នឹងឲ្យមានការអន្តរាគមជួយគាត់ផងអូហ្នឹងហើយណាហើយបន្តមកទៀតពេលដែលថាជួយអន្តរាគមរឿងរ៉ាវរបស់បងស្រីព្រោះថាប្អូនស្រីហ្នឹងគឺត្រូវបានគេលបួងលួងទៅធ្វើការថាប្រាក់ខែ2000ដុល្លារមែនជាធ្នូជាមួយប្រាក់ខែដល់ទៅ2000ដុល្លារឮហើយអ្នកណាមិនចង់លោកអើយចាតែប្អូនស្រីបច្ចុប្បន្នគាត់មានការងារធ្វើហើយគាត់មានគ្រួសារមានអីហើយគាត់មានអីហើយចាដល់ទៅពេលគាត់លឺសូរប្រាក់ខែ2000ដុល្លារយើងអត់ដឹងទេថាអ្នកណាបបួលគាត់ទៅណាប៉ុន្តែគាត់បាត់នឹងដូចជាក្នុងម្លងថ្ងៃទីប្រហែល7 8អីហ្នឹងឯងដើមខែតុលាហ្នឹងឯងណា
ាត់បាត់ខ្លួនហើយក៏មានការផ្ញើសារទៅបងប្អូនចដូនមួយនឹងឲ្យជួយថាគាត់នឹងត្រូវបានគេយកទៅបង្ខាំងមានអ្នកដូចក្នុងអសរដែលគាត់លេងណាថាបងជួយខ្ញុំផងខ្ញុំអ្នកឆ្លើយតបថាកើតអីអូនអូននៅណាប្រាប់បងបន្តិចមកហើយគាត់ដាក់ថាខ្ញុំអត់ដឹងថានៅណាទេព្រោះគេចាប់គាត់នឹងដាក់ទៅកន្លែងងងឹតចាហើយបងប្អូនជំនូនមួយរបស់គាត់នឹងចេះតែសួរថាចេះផ្ញើអូនឯងផ្ញើ location ឲ្យបងបន្តិចបានអត់ចេះផ្ញើអត់ហើយដល់ពេលអត់ឃើញឆ្លើយតបចាអត់ឃើញឆ្លើយតបនឹងក៏ចេះតែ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 រហូតចឹងណាតែខាងនោះនឹងគឺអត់លើកទេហើយក៏ប្រាប់ថាអត់ចេះផ្ញើ location ទេឲ្យប្រាប់វិធីតិចមកចាំផ្ញើឲ្យពីព្រោះអាតិចតិចទៀតវាមកវិញឥឡូវហើយតែខ្ញុំមិនដឹងថាវានឹងជាអ្នកណាទេចាគាត់ប្រាប់យើងបានតែប៉ុណ្្នឹងណាហើយបន្តបន្តមកទៀតបងប្អូនយើងធ្វើការរឿងហ្នឹងនេះអានេះពេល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 ដែលយើងធ្វើការដឹងរឿងហ្នឹងហើយពេលល្ងាចពេលល្ងាចក្រុមការងារយើងទទួលហើយព្រឹកឡើងស្អែកឡើងហ្នឹងគឺបារាធ្វើរឿងហ្នឹងបន្តធ្វើហ្នឹងយើងមានការទៅជិច ដឹងដែរដើម្បីចង់ដឹងអំពីទីតាំងហើយនឹងមានប្រភពអីចាឲ្យប្រភពឲ្យច្បាស់លាស់ងាយស្រួលសមត្ថកិច្ចធ្វើការអញ្ចឹងក្នុងហ្នឹងក៏មានការផ្សាយសម្លេងពីលោកឪពុករបស់បងស្រីនឹងទៀតថាកូនរបស់គាត់ហ្នឹងមនុស្សស្លូតម្នាក់ដែរដែរហើយអញ្ចឹងទេហើយក៏មានលបួងលឿងថាទៅធ្វើការគ្នាលឺសូរប្រាក់ខែច្រើនក៏ទៅតាមគេហើយមនុស្សស្មានគេយកទៅចេះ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 ហើយសូមឲ្យ ABC ហ្នឹងក៏មានការផ្សព្វផ្សាយអីខ្លាំងលោកវាមានបញ្ហាប៉ះពាល់ដល់សុខភាពកូនគាត់នឹងចាព្រោះឯខាងអាវុធហັດគេទទួលពាក្យបណ្ដឹងពីគាត់ហើយអាវុធហັດគេនឹងមានចំណាត់ការតាមរកចាំមួយជា2ចាប៉ុន្តែនៅពេលដែល ABC បានផ្សព្វផ្សាយរឿងហ្នឹងក៏លឺទៅដល់ថ្នាក់ដឹកនាំមួយរូបដូចគ្នាចាគាត់គឺមានឯកទេសជំនាញទៅក្នុងការស៊ើបទៅរកទីតាំងបុគ្គលណាដែលគាត់ព្យាយាមកិច្ចខ្លួនណាតែឲ្យតែមើលប្រើទូរស័ព្ទចំណុចណាទូបីទូរស័ព្ទនឹងបិទអត់ដំណើរការក៏គាត់អាចស្វែងរកបុគ្គលនឹងបានដែរអញ្ចឹងគាត់ព្យាយាមខ្នះខ្នែងជួយយើងប្រាប់ឲ្យក្រុមការងារសិពៅហ្នឹងជួយតំណតំងទៅប្រាប់គាត់ផ្ដល់លេខទូរស័ព្ទឲ្យសូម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 រហូតដល់ខាងអាវុធហត្ថអូនឯងបានមានថាបងក៏មិនទាន់សួរឲ្យបងឯងទៅរកសិនព្រោះយើងបារម្ភទៅសុខភាពរបស់គាត់មើលទៅគាត់ក្មេងហ្នឹងបងហើយគាត់ស្អាតទៀតហើយដល់ទៅយើងកំពុងធ្វើតាមតាមតាមស្រាប់តែមានបកគោផ្សេងទៀតផ្ការូបភាពដូចដំឡូងគាត់ដាក់មកមុននឹងមិនចារូបភាពហ្នឹងគឺរូបភាពដូចមនុស្សនឹងត្រូវបានគេចាក់ឲ្យមានរូបកបិតមានអីប៉ុន្តែវាមានរូបភាពហ្នឹងអត់ច្បាស់រូបមានកបិតមានកត្រៃចាក់ថ្នាំមានញូហើយដូចនៅក្នុងត្រង់ហើយមានធ្លុកឈាមនៅក្នុងនឹងហើយមានរូបកបិតហើយមើលមិនយល់ទេរូបខ្មៅចាហើយល្ងឹតល្ងឹតព្រឺព្រឺតាមមានអីពេញខ្លួនទៀតចាហើយផ្ងើទៅឲ្យគេទៀតផ្ងើទៅឲ្យគេទៀតហើយដល់ពេលអញ្ចឹងបងប្អូនយើងទៅសួរថាណាគេនៅណាអេអេអញ្ចឹងទៅចាហើយយើងព្យាយាមតាមដល់ពេលឃើញអញ្ចឹងចង់តែបើកសារឲ្យក្រុមឲ្យក្រុមការងារបើកឲ្យស្ដាប់តើក្រុមការងារយើងនឹងគឺឆ្លើយឆ្លងប្រញាប់តិចទៅធ្វើមិនទេមិនសមត្ថកិច្ចចឹងអត់កើតទេតោះហួសអីគេហួសម៉ោង5ចូលផ្ទះគេអត់បានទៀតម៉ែវាត្រូវតែរងចាំដល់ព្រឹកដល់ភ្លឺទៀតហើយអាសេតដល់ទីតាំងនឹងដល់កន្លែងនឹងហើយដបូលផ្ទះពណ៌នឹងហើយទៅដល់នោះត្រូវដបូលផ្ទះដូចគ្នានឹងសឹងម៉ាកាណូម៉ាកាណូក៏ដឹកទៀតអញ្ចឹងអាវុធហັດសមត្ថកិច្ចយើងមិនដឹងវាចូលច្រកណាច្រកណាហើយចូលផ្ទះគេប្រេះផ្ដាសបាយបានគេប្រឹងបោកមកវិញមានបញ្ហាទៀតយកទៅគាត់ធ្វើការរហូតចាដល់ពេលស្អែកឡើងនៅតាមរូនឹងទៀតនិយាយទៅក្រុមការងារដែលយើងតាមជាប់នឹងមានអតីមានអពៅជាមួយនឹងខាងបងបងអពុនហាត់ហើយនឹងកម្លាំងសមត្ថកិច្ចជំនាញរបស់យើងមកមកក្រុមទៀតគាត់សុខចិត្តតាមរឿងនឹងជូនយើងព្រោះអីដោយសារខ្វល់ខ្វាយបារម្ភពីបងស្រីដូចគ្នាបងអូនគេបងយើងដោយសារបងស្រីនឹងគាត់ថាត្រូវគេប្រខាំងទុកហើយមានកណ្ដីលំលោបបោកហើយមានក្មេងស្រីស្រី4 5នាក់ទៀតនៅជាមួយគាត់ហើយមានបំណងនាំគាត់យកទៅជួញដូរទៅទីតាំងផ្សេងទៀតទៅទីតាំងផ្សេងទៀតណែវាមានរឿងបែបហ្នឹងទីតាំងទី1ចាប់វាមិនទាន់បានហ្នឹងវាដូរទៅផ្សេងអឺរឿងអីដែលយើងមិនមានការប្រយុទ្ធបារម្ភភ័យខ្លាចតាក់ទងលើបញ្ហាហ្នឹង
អញ្ចឹងរហូតដល់មកសើមិញចាណែមកសើមិញអាតៃក៏បានរបាយការណ៍រឿងហ្នឹងមកចាណាប្រាប់ថាព្រោះតាមរហូតព្រោះយើងតាមរហូតតែបើយើងអត់ធ្វើការផ្សព្វផ្សាយសម្លេងជូនបងប្អូននៅក្នុងការ live ក៏ដោយនៅក្នុងវិទ្យុ ABC ក៏ដោយប៉ុន្តែក្រុមការងាររបស់យើងគឺធ្វើការនៅខាងក្រៅអត់បោះបង់ចោលទេវាផ្សាយផ្សាយទីຕົកចោលអត់ទេបងប្អូនសំណុំរឿងតាកាន់ហើយគឺកាន់តតែជាប់តែប៉ុន្តែបញ្ចប់តលឃើញតាន់ថាចេះលັດតផលមិនដឹងអូនណាបានដូចចិត្តណាស់ដូចចិត្តអាហ្នឹងមិនហ៊ានថាទេណាប៉ុន្តែឥឡូវយើងបានចម្លើយបានលទ្ធផលពីការបាត់ខ្លួនរបស់ប្អូនស្រីដែលថាគេលបងយកតែធ្វើការហើយយកទៅបង្ខាំងហើយរំលោភបោកនិងមានដំណងជួញដូរគាត់នេះឥឡូវលទ្ធផលថ្ងៃនេះយើងទទួលបានលទ្ធផលថ្មីឥឡូវសូមជួបជាមួយនឹងអតីតក្រុមការងាររបស់យើងតែម្ដងណាចាឥឡូវជំរាបសួរតៃចាតាអូនមកងារនៅក្នុងបន្ទប់ផ្សាយនេះខ្ញុំសូមតាមព្រៃមកថតចាប់ប៉ិនមិញគាត់លើកបងបរាញ់ចឹងខ្ញុំយកតែខ្ញុំចូលបរាញ់ហ្នឹងចាអូយអាឡាតាមតាមសាច់រឿងໃຫយមកឲ្យកាយវិការតាមនៅអ្នកណាថាឈុតមិនសំខាន់សំខាន់វាបានប្រៃជាងហ្នឹងហ្នឹងហើយតែបងបរាមិញបងបរាថារើអស់ហ្នឹងម៉ែតែមើលទៅមិនថាចេះអូនទេសាណាបងអើយប្រាប់លទ្ធផលមកលឿនលឿនហើយលទ្ធផលបងដឹងទេលទ្ធផលទៅមុននឹងយើងនិយាយលទ្ធផលគាត់ទៅចង់ឲ្យអេបចង់ឲ្យតាគ្នាយល់ថាករណីនេះគឺមានការធ្វើការពីខាងពីខាងក្រុមបៃតងពីខាងស្រុកខេត្តបទីមានជ័យពីខាងសមាជិកកោរាវុធនៅខាងខណ្ឌនៃសីកាគឺជាបងដែលគាត់ធ្វើការជាមួយអបិនោះដែលគាត់ចង់មិនបញ្ចេញឈ្មោះអូខេបងប្រែមចា៎ហើយមិនសមមកទេពេលនេះមកប្រហែលជា6ជាងហើយខ្ញុំនិយាយថាខ្ញុំកញ្ញាតៃនឹងគឺតាមរឿងណាម្ចាស់រឿងវុធចា៎មកចាំគាត់ទៅថាមានអ្នកមកខ្លួនហ្នឹងបងតាមមានលទ្ធផលខ្ញុំប្រាប់ឲ្យវិញឲ្យប្រហែលខ្លួនខ្ញុំរហូតខ្ញុំមានអារម្មណ៍ថាតើមានអីអាប់អញខ្ញុំអៀនខ្លួនចឹងនិយាយគាត់ចង់អៀនខ្លួនទៅរបស់យើងវិញចា៎អៀនខ្លួនគឺខ្ញុំតែខ្ញុំដើរទៅរហូតតាំងពីថ្ងៃកាលហើយរហូតដល់មិនសមអញមក6នេះមកមួយនេះខ្ញុំថាទទួលគាត់ទៅចាក់បងអត់ដែររកឃើញហើយអ្វីដែល ABC កំពុងរងចាំចម្លើយគឺជាប្រេមិត ABC ចាប់នៅចម្លើយថាយ៉ាងម៉េចទៅឲ្យឈ្មោះបងស្រីចន្ទថានឹងតែបងរ៉េចា៎ត្រូវហើយអូនអត់បងស្រីនឹងឈ្មោះចន្ទថាណានេះរូបថតអូនស្រីម្នាក់អង្គុយនៅក្នុងឡានថតមកផ្សាក្នុង Telegram របស់ខ្ញុំហើយខ្ញុំក៏សួរគាត់ថាបងហូបអីគេបងហូបអីគេខ្ញុំក៏សួរថាសម័យជាសាច់ញាតិអ្នកបាត់ខ្លួនណាចាថាបងរូបអីគេរូបអីគេបាទជិះផ្សេងតិចមើលហើយក៏ថាមកវិញថាអូនណាបងក៏ឃើញបងស្រីបងអញអើរកឃើញអីចឹងហ៎រកឃើញរបៀបមិនអូរកបីនៅខាងបីនឹងមិនដឹងដាក់ចូលមកខ្ញុំប្រជុំវិសុមកខ្ញុំក៏សួរគាត់ថាក្នុងករណីហ្នឹងមិនក៏រកឃើញចូលទៅឯងក៏ប្រហែលនិយាយថាអរគុណ ABC location ដែលបានផ្ដល់មកឲ្យខ្ញុំដែលមានការឆ្លើយឆ្លងពីក្រុមបងម្នាក់អឺតែខ្ញុំមិនទេឈ្មោះបងបរាយនិយាយតាមមេតាមកចាគឺ location ហ្នឹងឲ្យតែរកបងស្រីគាត់នៅម្ដុំតួសង្កាខណ្ឌរិទ្ធិកាំងអូចឹង location ហ្នឹងគឺជាប់បាក់មើលកែវអស័យកែវហ្នឹងហើយដល់ទៅចាក់ពីដើមដែរបងនិយាយថាចេះចំបោចាក់ពីដូចគ្នាលោកគេមកជាហៅពីដើមគឺវាមិនដែរចំចំណុចមួយមួយទេត្រាត់បងតាមពិតណាចេះតែបងកាត់មួយអញ្ចឹងចេះចាបងតែដំបូងឡើយតំណឹងចេញពីសាច់ញាតិគ្រួសារគាត់មិននឹកថាកូនគាត់បាត់មកដល់នៅម្ពិញនេះគាត់គិតថានៅប៉ោយប៉ែតនៅស្អីគេម្ដុំស្អីនៅប្រទេសមានជ័យអាគេសអាគេអាគេសឯណាម្ដុំប្រទេសមានជ័យខេត្តប្រទេសមានជ័យគាត់នៅក្នុងអាជីវកម្មមានមនុស្ស3 4នាក់នៅក្នុងបន្ទប់នោះជាមួយនឹងគាត់ទៅអត់បងនឹងសាច់ញាតិនឹងចឹងបាទគាត់សាច់ញាតិគាត់ហ៎ហើយគាត់ទៅដាក់ពាក្យបណ្ដឹងនៅអបុនហាត់ខេត្តប្រទាលមានជ័យណោះសមត្ថកិច្ចនៅប្រទាលមានជ័យហ៎មិនបងគាត់ដាក់ពាក្យបណ្ដឹងនៅខាងសង្កាត់ប៉ោយប៉ែតទេមិនដឹងថាគាត់ដាក់ពាក្យបណ្ដឹងក្នុងសង្កាត់ដែលគាត់នោះនៅទេគាត់ដាក់ពាក្យបណ្ដឹងថាបាត់កូនណាបន្ទាប់មកគាត់ក៏យកសារគាត់យករាយការណ៍ព្រោះនោះទៅប្រាប់ខាងប៉ូលី
គេរំលោភមកខ្ញុំហើយជួយខ្ញុំផងវិញទៀតចឹងតែចឹងក៏បានចែកដាក់ពីស្ដាប់ពីមុខខ្ញុំបលិកតខែហ្នឹងខាងខែបន្តីមានចែកបន្តែរឿងហ្នឹងមិនមែនចំចំបាយបាយទេបងចា៎ដោយសារតែយើងជួនមកតកាន់ផងចែកចំក្រោយដូចជាមានទីឃើញគាត់ហ្នឹងជីឡានចាញ់ទីបាយបាយឡើងមកខាងក្រុងភ្នំពេញតាមរយៈបេនឡានក្រុងដល់ល្បីឈ្មោះមួយនៅស្រុកខ្មែរចឹងបងចាំមកគាត់ជីឡានក្រុងឡើងមកភ្នំពេញដោយខ្លួនឯងមានគេឃើញតែមកនៃថាជីម៉ូតូដុតឡើងបេនឡានក្រុមហ៊ុនមួយនេះមិនជីម៉ូតូឡើងមកពេញដល់ចឹងក្នុងករណីហ្នឹងបលីនេះគេមានការសើរឿងលាតតាំងទូសុខឲ្យចាប់បានថាឥឡូវគាត់មិននៅប៉ោយប៉ាទៀតទេគឺគាត់នៅក្រុងភ្នំពេញហើយក៏សើរទៅសួរទៅនាំទៅកន្លែងក្រុមហ៊ុនអ្នកធ្វើដំណើរតាមឡានក្រុងហ្នឹងណាបងចាសុំកាមេរ៉ាសុវត្ថិភាពបច្ចុប្បន្នជីឡានក្រុងចេញពីប៉ោយប៉ាទៅកាន់ក្រុងភ្នំពេញណែអូចាំហឺមិនមកវិញប៉ុន្តែអត់មានទៅជាមួយអ្នកណាទេគឺឡើងឡានក្រុងជិះមកភ្នំពេញតែឯងគេលួងលោមអញ្ចឹងតែឯងទេបងសូមបីតកាមេរ៉ាសុវត្ថិភាពនឹងមកស្រីថាតែខ្ញុំឃើញហើយតែខ្ញុំមានអារម្មណ៍ថាស្ងាត់ចិត្តពេលខ្ញុំបាត់បងខ្ញុំតែខ្ញុំអាចឃើញកាមេរ៉ានឹងបាទនិយាយតើខ្ញុំជិះឡានក្រុងឡើងមកម្នាក់ឯងជាមួយនឹងក្រុមហ៊ុននឹងឲ្យចុះនៅក្រុងភ្នំពេញតែម្នាក់ឯងឡើងម៉ូតូដឹកបន្តទៀតដល់ទៅនេះទីក៏មានការសង្ស័យហើយខាងសាច់ញាតិក៏មានការសង្ស័យដែរឆ្លាតថាចុះនៅមានមកតែវិញទៅព្រោះមកគាត់ថាមានករណីខំខាំងមានករណីរំលោភពុកមួយទៀតហ្នឹងបងម្ដាយចាចាហើយបើចាំអញណាគឺខ្ញុំឆ្ងល់រហូតខ្ញុំសួរគាត់ទៅចែកបងឥឡូវបងស្រីបានណាខ្ញុំចង់ជួបដល់ខ្ញុំចង់ជួបមួយទៅបីខ្លួនខ្ញុំចង់ដឹងការប៉ាត់ព្រោះសម័យខ្លួនមានតែអាចផ្ដល់ចំណ ாய் អីគេស៊ីបានតែគាត់ខាត់រឿងអីគេនៅក្នុងឡងពេលតែគាត់បានខ្លួនហ្នឹងហ្នឹងហើយតែចែកដល់អីបងស្រីមានអារម្មណ៍ថាដូចអស់អីនៅក្នុងខ្លួនដូចចឹងនិយាយថាមិនដឹកខ្សោះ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 ហ្នឹងបងម្ដាយចង់និយាយថាផ្ទាំងផ្លឹកផ្លឹកអីចឹងទៅហ៎មិនហ្នឹងមែនទេបងចង់និយាយថាកូននេះរឿងផ្ទាំងផ្លឹកផ្លឹកតែឯងចឹងទៅផ្ទាំងផ្លឹកផ្លឹកហើយបើសុំអញហ្នឹងខ្ញុំបានសួរដែរថាឥឡូវហ្នឹងគឺយើងអាចសុំការអនុញ្ញាតដើម្បីសាកសួរនាំគាត់បានអត់ក្នុងនាមជា ABC ដើម្បីឲ្យត្រូវបាត់គាត់អស់ចិត្តគឺជាអ្នកដែលគាត់បានធ្វើការមិនគាត់អស់ចិត្តដែរបងប្រែហ្នឹងហើយហ្នឹងហើយតែដល់អីក្នុងករណីហ្នឹងគឺបងស្រីបានអ្នកដែលគាត់បាត់ខ្លួនហ្នឹងបានតំណពាក្យបណ្ដឹងនៅក្នុងក្រសួងមហាផ្ទៃមួយតង់ទៀតបើនេះថាយើងតែបាត់គាត់ទៅគាត់ដាក់គ្រប់ច្រកល្អហ្មងណាបើចង់ដឹងច្បាស់គាត់ដាក់ទៀតបណ្ដឹងនៅក្នុងក្រសួងដើម្បីគេសហការជាមួយនៅអង្គភាពប្រឆាំងបទល្មើសបច្ចេកវិទ្យាហ្មងនឹងគេមកខ្ញុំហាក់ខ្ញុំនិយាយតាមថាតែសារអញ្ចឹងក្នុងករណីហ្នឹងមានរូបភាពតែផ្ញើមកគម្រាមមានកបិតមានអីហ៎ហ្នឹងហើយយកតែលេខមកគាត់លេងទៀតបើនេះតែករណីហ្នឹងយកកំពុងឆ្ងាយទៀតអឺហើយចាំមិនថាគេដកទូរស័ព្ទពីបងអូនស្រីហើយមានមកកូនម្នាក់ហ្នឹងយកតែលេខនោះឆាតនេះតែតែករណីអ្នកធ្វើការបងអូនស្រីហ្នឹងណាហើយដូចជាដឹងច្បាស់ថាអ្នកធ្វើការបងអូនស្រីនឹងស្រិតស្រាមួយបងអូនស្រីទីបងម្នាក់ហ្នឹងបាយឆ្លាតខ្ញុំមកជប់អញ្ចឹងរូបភាពនេះមិនមែនបងអូនស្រីអ្នកផ្ញើមកសាច់ញាតិទេអត់ទេមានបុគ្គលម្នាក់ទៀតបុគ្គលផ្សេងទៀតបុគ្គលផ្សេងទៀតហ្នឹងណែកំពុងនៅបងអូនស្រីក៏យើងអត់ដឹងឬក៏យកតែលេខក្រាមបងអូនស្រីនេះផ្ញើទៅកាន់មិត្តភក្តិដែលធ្វើការមួយគាត់នៅក្នុងបាយបាយនោះបងហើយម្នាក់គាត់ដែលធ្វើការហ្នឹងខ្ញុំសួរដូចដើរទៀតស្វាទៅប្រេមមិត្តអីនេះខ្ញុំមិនហានជឿចេះបងហើយអ៊ីនធឺណិតរបស់គេចេះមួយគាត់ហ្នឹងឯងគាត់មានប្រេមមានកូនហ្នឹងណាបងហើយគាត់ថាចេះអត់ទេអូនក្នុងនេះជាអ្នកធ្វើការបណ្ដាគាត់តែគាត់ស្និទ្ធជាមួយបងគ្រប់ពេលដែលគាត់មានបញ្ហាដូចគេហៅថាអ្នកធ្វើការចិត្តស្និទ្ធម្នាក់អាចនឹងមាន10អ្នកមានម្នាក់ចិត្តស្និទ្ធដល់បងប្រែយូយូម្នាក់ក៏ម្នាក់ក៏ហ្នឹងគឺគាត់តែលក្ខណៈថាគាត់ធ្វើជាគេហៅថាអេដមីននៅក្នុងក្រុមហ្នឹងហើយតែតែមានបញ្ហាចង់ដាក់ពាក្យសុំជប់មុននឹងគាត់បានខ្លួនគាត់ថាសុំពាក្យដាក់ច្បាស់សុំទៀតបងហើយគេក៏បានបញ្យល់តែគាត់ឆ្លងដែរបកគោដែលជាមិត្តភក្តិហ្នឹងប្រាប់ ABC ថាបងខ្ញុំឆ្លងដែរហើយក៏គេដឹងតែខ្ញុំស្និទ្ធជាមួយម្នាក់ហ្នឹងដល់ថ្នាក់ប្រាប់ពាក្យថាមិនចង់បានអ្វីទាំងអស់ក្រៅពីម្នាក់ស្រីហ្នឹងអូចាំមកលើទូរស័ព្ទគាត់អាចនឹងមិននៅគាត់ទេអាចថាមានអ្នកផ្សេងលេងប៉ុន្តែគាត់មានដឹងថាត្រូវឆាតមកមិត្តភក្តិជិតស្និទ្ធនៅកន្លែងធ្វើការជាមួយគ្នានេះ
្នុងចលនាយើងកំពុងឆ្លើថាហេតុអីក៏ក៏ម្នាក់ដែលយកទូសាប់បានសម្រាប់ខ្លួនឯងបាននឹងយកមកឆាត់បាក់ចំអ្នកនិស្សិតមួយគាត់នឹងទៀតចាហេតុអីក៏មិនឆាត់ទៅមកស្រីមិនឆាត់ទៅបើគាត់ទៅស្គាល់ជាសាច់ញាតិវិញហើយអត់ក៏មិនណាដែរចាចលនាចាំយើងលំអិតទៅបានសម្រាប់ខ្លួនតែឥឡូវសំខាន់ ABC ក៏ចង់ជំរុញថាយើងរកឃើញបងស្រីចន្ទថានឹងហើយដោយសុខភាពប៉ុន្តែអ្វីដែល ABC ទទួលបានបឋមខ្ញុំសួរទៅកាន់បងស្រីអ្នកបានគ្រប់បងតើបងឯងគេកំរាមឬគេបង្ខាំងឬក៏ជាចាក់ណៃជិះតូឬក៏ជាចាក់ណៃគេបងស្រីក៏សុំនិយាយបឋមដែរអូនអើយមិនទៅតាមគេទេអូនឬក៏ទៅខ្លួនឯងទេអូនទៅតាមគេជុំតាពីលុំជុំជុំជុំបងឡើយបងកាត់មួយតិចចាស់បងឆ្ងល់ថាតើរកគាត់ឃើញនៅកន្លែងណាឃើញនៅក្នុងរូបភាពបែបម៉េចរកគាត់ឃើញនៅខាងទូសកាខាងនិស័យការបងនៅក្នុងនៅក្នុង location ដែរយើងទទួលបានពីខាងក្រុមជំនួយសម្ងាត់ហ្នឹងហើយពេលតែទៅរកឃើញហ្នឹងគាត់នៅជាមួយអ្នកណាហើយរូបភាពហើយរូបភាពបែបម៉េចអ្នកណាខ្លះនៅជាមួយគាត់ខ្លះកន្លែងណាដែលខ្ញុំចង់ណាស់បងម្ល៉េះខ្ញុំសួរទៀតចុះបងស្រីស្រីនៅក្បែរខ្ញុំគាត់តាថាអត់ទេអូនឃើញតូនបងតែបងសុំអត់និយាយទៅព្រោះដោយសារតែក្រសួងមហាផ្ទៃមានការដាក់ការសំខាន់ទៅកំពុងស្រាវជ្រាវតែបងម្ល៉េះប៉ុន្តែកាត់មួយទៀតគាត់នៅក្នុងទ្រុងក្នុងបន្ទប់បិទចិត្តចាក់សោឬក៏បែបម៉េចនៅក្នុងផ្ទះធម្មតាមានឯនោះនៅក្នុងផ្ទះធម្មតាចេញចូលធម្មតាអត់មានបញ្ហាគុំខាំងគាត់អីទេតែចំណុចដែលដែលយើងត្រូវគិតគាត់ថាគាត់មានតែគុំខាំងគាត់ទៅទៅប្រតិចំណងហ្នឹងឃើញគាត់សុខភាពឯណាយើងអត់អាចដឹងឲ្យបងប្រទេសសាមសុំឲ្យខ្ញុំជួយយើងចូលខាងសាច់ញាតិតែគាត់ថាបងខ្ញុំសុំអត់និយាយទៅឲ្យប្រទេសសាទៅក្រសួងកំពុងតែមានការស្រាវជ្រាវក្នុងករណីនេះរហូតដល់ថ្ងៃហ្នឹងក៏ខ្ញុំដេញតាមចូលទៀតបងថាឥឡូវបងអាចដល់ចំណុច ABC ច្បាស់បានគាត់ថាអូនអើយដោយសារតែក្រសួងមហាផ្ទៃគេមានចាក់សាការគ្នាជាមួយអង្គភាពនៃតែប៉ុណ្ណឹងគឺត្រូវការចូលចំណុចមកប្រឹកណាទៀតបងម្ដងមកប្រឹកណាទៀតព្រោះគេដូចជាមានការសង្ស័យទៅលើអីផ្សេងទៀតអញ្ចឹងអញ្ចឹងបានតែរូបរាងកាយរបស់គាត់អត់មានស្លាកស្នាមអត់មានជាប់ស្នាមអីវត្តអីទេអត់មានអីទាំងអស់ប៉ុន្តែអត់មានស្រីស្រីផ្សេងផ្សេងទៀតក៏គេអត់មាននិយាយហើយមានមនុស្សប្រមាណអ្នកនៅក្នុងផ្ទះហ្នឹងក៏គេអត់និយាយកន្លែងនេះគឺខ្ញុំសូមអត់អត់តែឆ្លៃបានព្រោះដោយសារខ្ញុំស៊ីយឹមសួរទៅកាន់សាច់ញាតិអ្នកបានខ្លួនក៏ចោលតែប្រមាណនេះបងអូខេអូខេអញ្ចឹងបានថាយើងអត់តន់បានខ្ញុំគឺខ្ញុំថាធ្វើការសំខាន់នឹងអឺយល់ចាំបានថាយើងនៅមានអីពីក្រោយនឹងច្រើនទៀតដែលយើងមិនអាចដឹងបានក្នុងពេលឥឡូវនឹងទេតែនេះក៏ខ្លះខ្លះណាព្រោះមិនតាមណាបន្តទៀតល្ងាចនឹងមានអីតោះចាស់ពេកតែស្វែងនឹងយកមកនិយាយទាំងអស់អូខេអូខេអរគុណច្រើនតែសម្រាប់របាយការណ៍បន្ថែមតកតងទៅនឹងករណីប្អូនស្រីដែលបានណាបាត់ខ្លួនចេញពីផ្ទះហើយក្នុងករណីសង្ស័យថាគាត់ត្រូវបានគេលបងយកទៅចាប់រំលោភបោកយកទៅធ្វើការហើយក៏យកទៅចាប់រំលោភបោកហើយនឹងមានបំណងជួញដូរគាត់អញ្ចឹងលទ្ធផលនៅពេលនេះគឺសុខភាពប្អូនស្រីទទួលបានជោគជ័យហើយអរគុណជាថ្មីម្ដងទៀតខាងកម្លាំងជំនាញគ្រប់ផ្នែកទាំងអស់ជួញដូរខាងអីមកទាំងអស់ហ្នឹងតាំងពីនៅប្រទេសមានជ័យនៅប៉ោយប៉ែតក្រសួងមហាផ្ទៃក្រមអាវុធហត្ថអីទាំងអស់ណាទាំងខេត្តទាំងភ្នំពេញចា៎ដែលបានខិតខំខ្នះខ្នែងជួយអន្តរាគមណាទាំងយប់ទាំងថ្ងៃហើយបានសម្រេចលទ្ធផលគឺឃើញបងស្រីមែនមកបានហើយសង្គ្រោះមកបានមែនប៉ុន្តែរឿងអ្វីផ្សេងផ្សេងទៀតតុងទុកម្ដងសិនធ្វើការតណាបងប្អូនប៉ុន្តែរឿងធ្លាក់ថ្លើមក្ដុកបន្តិចប៉ុន្តែមិនដឹងវាមិនមែនក្ដុកខ្ពែអីណាវាក្ដុកនៅក្ដុកបន្តិចត្រង់ថាចាมันមានបណ្ដាចាប់ប្រខិតប្រខំទៅទេគឺឡើងឡានទៅដោយខ្លួនឯងតែម្ដងវាអាចថាអឺគេអាការបោកប្រាស់ហ្នឹងវាមិនមែនចាប់បោកដូចកែបណាការលួងលោមប្រើប្រាស់ពាក្យសម្ដីចាញ់នេះគេចឹងណាចាញ់ពាក្យពិតប្រ
ែមល្ហែមគេអានោះក៏ហៅថាការបោកប្រាស់ដែរបងប្អូនគឺការបោកប្រាស់បែបលួងលោមពាក្យសម្ដីដើម្បីឲ្យគេនឹងចុះញោមតាមអ្វីដែលជាតម្រូវការហើយយើងប្រាថ្នាចង់បានផលប្រយោជន៍ពីគេអានោះហៅថាការជាការបោកប្រាស់ទំនុកចិត្តដូចគ្នាហើយបងប្អូនស្រីអ្វីដែលយើងដឹងនៅពេលនេះគឺគាត់មិនអាចនិយាយអ្វីបានច្រើនទេគាត់ដូចវាមនុស្សដូចមានតែរូបកាយទេយើងមើលតែរូបតែគាត់ឈឺក្នុងឡានណាបងប្អូនអូទីហោថាមើលទៅដោយខ្លួនឯងចិត្តឯងមែនណាហើយពេញចិត្តនឹងទៅមែនណាចាវាខុសការពិតអត់ដឹងថាម៉េចប៉ុន្តែការពិតមិនដឹងណាតែបើខុសខុសត្រង់ថាខុសមួយប្តីហើយមួយកូនប្តីអូប្តីនោះក៏ខ្វល់ខ្វាយដែរព្រោះចង់ឲ្យថាទៅនឹងមិនដឹងថាមានកូនណាម៉េចណាលឺឲ្យណាមួយជួងកាអាចថាគ្នាអញ្ចេះដែរបងបារាអេធ្វើការមួយជីវិតហើយអាយុប៉ុណ្ណេះហេមិនដែរស្គាល់$2,000មួយខែផងតែគេថា2,000ហើយជួងកាគេប្រម៉ូតអាការងារនឹងស្រួលទៀតហ្នឹងយើងក៏វាមិនដឹងចាអញ្ចឹងប្រិយមិត្តស្ដាប់ ABC រឿងរ៉ាវនេះមិនទាន់ចប់មិនទាន់ស្ងប់ត្រឹមប៉ុណ្ណឹងទេ ABC ក៏អត់ទាន់ចប់ដែរគឺក្រុមការងាររបស់យើងនឹងតាមឲ្យដឹងថាតើរឿងរបស់ប្អូនស្រីមានរឿងអ្វីឲ្យពិតប្រាកដនៅពីក្រោយខ្នងរបស់គាត់ហើយមានបុគ្គលប្រមាណអ្នកដែលចូលរួមចំណែកចំពោះការបាត់ខ្លួនរបស់គាត់ហើយមាននរណាផ្សេងទៀតក្រៅពីគាត់ដែលត្រូវបានគេយកទៅទុកនៅទីតាំងកន្លែងហ្នឹងណាអញ្ចឹងរឿងអីឲ្យពិតប្រាកដចាំស្ដាប់ពី ABC បន្តក្រុមការងាររបស់យើងនឹងយកមកលម្អិតពួករឿងនេះអត់តន់ចប់តោះអានខមមិនប្រិមិត្តយើងការចូលរួមមកក្រុមការងារអូនសូមជាការចូលរួមមកប្រិមិត្តដែលគាត់តាក់ទងមកតាមលេខទូរស័ព្ទគាត់ថារឿងនេះមកតាមស្ដាប់មុនដំបូងឡើងក្តៅក៏គុកហ្មងណាហើយគាត់ថាអូមិនដឹងថានិយាយមិនក្តៅមិនក្តៅឡើងខ្លាំងហ្មងឡើងខ្លាំងគាត់ថាតែអរគុណដល់សមត្ថកិច្ចដែរដែលបានជួយនិយាយទៅធ្វើឲ្យកូនចៅដែលនៅខំនេះមានអារម្មណ៍ថាកក់ក្តៅជាមួយនឹងសមត្ថកិច្ចគាត់ថាតែដល់ពេលអញ្ចឹងទៅគេចេះតែនឹកឃើញពីគុណអំណាចអីអញ្ចឹងថាមានទីពឹងណាអាយពឹងពាក់បានអញ្ចឹងទៅហើយមួយទៀតពីខាងប្រិមត្តដែលគាត់ចូលរួមពីខាងបងមនុស្សខុសគេគាត់ថាឥឡូវហ្នឹងមនុស្សក្មេងឥឡូវហ្នឹងរឹងណាស់និយាយមិនបានស្ដាប់បដើមបានទេតិចក្មេងមិនស្អីឡើយតែមិនក្មេងណាមានប្តីមានកូនហើយហ្នឹងចាអើទទួលស្គាល់ដែររឿងក្មេងឥឡូវប៉ះមិនបានប៉ះលៀកហ្នឹងក៏វាមានដែរប៉ុន្តែវាគេរត់ទៅរត់តាបុរសហ្មងប៉ុន្តែអាហ្នឹងវាបន្ទោសក្មេងក៏វាមិនការដែរវាតាក់តងជាមួយនឹងអីជីវភាពគ្រួសារផ្នែកកំណត់ក្នុងការរស់នៅសង្គមបច្ចុប្បន្នការអប់រំឪពុកម្ដាយយើងមើលកុំមើលឃើញតែកំហុសកូនណាពិសេសសង្គមឥឡូវហ្នឹងកូនដូចជាអើកុំតែយល់ហើយបើណាកុំពេលដែលមានបញ្ហាកូនវាខុសទៅជាថាពូជអញមិនមែនដូចនឹងឯងហែងឯងចេះមួយចេះពីរយើងបន្ទោសកូនតែតាក់តងប្រុសអីអាយុប៉ុណ្ណេះទេបន្តែកុំភ្លេចថាកូនវារស់នៅជាមួយយើងអញ្ចឹងសកម្មភាពណាការប្រើប្រាស់ពាក្យសម្ដីអរិយាប័ត្រសិលធម៌ជីវធម៌ក្នុងការនៅសប្តាហ៍ថ្ងៃគឺវាកើតចេញពីយើងដែលជាដែរនឹងជាគ្រូទី1នៅក្នុងការប្រើប្រាស់ពាក្យសម្ដីរបស់កូនចាអញ្ចឹងតោះក៏បើបរាញ់និយាយក៏មិនបន្ទុកបដាក់ទៅលើតាពុកម្ដាយតែប៉ុន្តែគ្រប់យ៉ាងវាមិនមែនមកតែឯងបានដោយធម្មជាតិទេវាមានហេតុមានផលរបស់វាដែរអូវាត្រូវតែមើលឃើញទាំងកំហុសយើងមើលឃើញទាំងពីកំហុសកូនបើយើងគិតតែពីបន្ទុកកូនហើយយើងដាក់បន្ទុករហូតនឹងជេរស្ដីថាហើយចេះប៉ុនអត់មានហេតុផលអប់រំក្នុងការបដាបដៅកូនចឹងគាត់ទៅហើយគាត់មានគំនិតជាមួយយើងជាឪពុកម្ដាយទៅទាំងស្អប់ទៅទាំងស្អប់ទៀតណាចឹងត្រូវមានហេតុមានផលហើយដល់ទៅពេលយើងអត់ឃើញកំហុសខ្លួនឯងយើងគាត់ទៅពីបន្ទុកបដាក់គាត់វាយវាត់គាត់ហើយសួរថាកូននឹងទៅជាល្អទេអត់ល្អហើយកូនស្អប់មកឪពុកម្ដាយហើយម៉ែនៅតែអញ្ចឹងមៀអាហែងជាអាមឹងដាក់កូនអត់លហើយចឹងទៅអញ្ចឹងត្រូវមើលឃើញទម្លាប់ទាំងអវិជ្ជមានខាងកូននិងអវិជ្ជមានខាងយើងដែរណាតោះយូអ៊ីសូមបន្តមកខមមិនប្រិមត្តយើងមកពីខាងបងសុភ័ណ្ឌកថាដោយសារលុយច្រើនច្រើនចាដោយសារលុយច្រើនច្រើនចាពីខាងបងរ៉ូបឺតក៏ថាតែក្រែងគេនាំទៅភ្នំកលែនដោយអ្នកមុនដឹងព្រោះលឺថាឲ្យតែទៅកន្លែងហ្នឹងតែងតែកើតផាំងផាំងអញ្ចឹងនៅទួលសកែតា
អេគេយកទៅមកពីនោះមកមានណាចេញទៅប៉ោយប៉ែតឡើងមកទួលនឹងកែនឹងស្អីក៏ភ្នំកលៀនស្អីក៏ភ្នំលេហើយអូនធ្វើអីក៏ខុសអញ្ចឹងចាំបើវាល្បីអូយគេអត់មានដឹងអីហងគេមានតែ10,000អ្នកនឹងហើយនោះទៅពេលខុសតើគេពេលវានៅក្នុងចំណោមនោះជោគជ័យអត់នោះអត់សរសើរគេជោគជ័យពេលបានល្បីអត់ព្រមតាមមកពីគេមកពីគាត់តោះមកទៀតមកចាពីខាងម៉ងស្រីខួយក៏ថាអាចទេគាត់ធ្វើជាចាប់ចម្រិតខ្លួនឯងដើម្បីចង់បានចំណាប់អារម្មណ៍នឹងការយកចិត្តទុកដាក់ពីគ្រួសារអឺមានដល់ប្តីមានដល់កូនហើយអ្នកណាទុកដាក់ល្មមទៀតមនុស្សស្អីញ៉ាំក្បាច់និយាយចឹងតែអ្នកខ្លះអាចឆោតចឹងមែនណាដូចអ្នកខ្លះអីកុំរៀមប្តីខឹងប្តីអត់ដាក់ Facebook ទៅចងកចងអីអ្នកខ្លះឆោតចឹងវាមានចឹងដែរវាប្រហែលថ្ងៃមុនហ្នឹងបើក្លាប់ស្មៅខាងប្តីដាក់ profile ហ្នឹងឯងលើលោកហ្នឹងតែខឆោតតែឆោតមែនបងបើគេមិនដាក់យើងទៅដាក់ទៅអីបើគេអត់ដាក់យើងយកដាក់គាត់ដែរទៅអឺអារឿងងាប់ក៏រត់ទៅនុកងាប់ឃើញដែរណាយើងឆ្លាញ់ប្តីបាច់ទៀមទាតបសងញ៉ៃញ៉ៃយើងឆ្លាញ់ប្តីយើងដាក់ដាក់ហើយសួរថាសេចក្តីសុខហ្នឹងនៅលើទូរស័ព្ទហ្នឹងអីហីចុះបើអត់ដាក់ទូរស័ព្ទអត់ដាក់រូបជាមួយយើងនៅលើ profile Facebook ហ្នឹងទេមិនដាក់សួរថាឥឡូវគេដាក់យើងអត់បើគេមិនដាក់រូបថតតែគេដាក់យើងអត់បើគេដាក់ឲ្យយើងពឹកញៀចពឹកញៀចអត់មានស្មូតរូបទេតាវាគួរគ្រប់គ្រាន់ទៅស្អីអត់ស្មូតអត់សាមយ៉ាងម៉េចមកដាក់ទុកញាក់មកទុកដាក់លុយកាក់ផ្ទះសំបានឲ្យកសោឲ្យថើបយើងក្នុងជីវិតគ្រួសារយើងណែអានោះបានរស់ជាតិជីវិតពិតប្រកបក្តីសុខបានមកពិតពិតមិនមែនក្តីសុខលើបណ្ដាញសង្គមអានេះណែអ្នកខ្លះអោបហើយមកបងសុំថើបអូនមួយសើចថើបអូនមួយដល់ពេលហើយអត់ស្ដីដល់គ្នាថើបចប់ហើយគេមកអង្គុយអេឌីតរូបផោហើយតបខមមិនឲ្យប្រពន្ធឆ្អូឆ្ងោយយ៉ាងទៅហ្នឹងទៅតាគាត់ចង់បានអញ្ចឹងឯងចង់បានអាធិបតីពីខាងក្រោយកញ្ចក់ទូរស័ព្ទមើលបងប្អូនកូនក្មួយបងប្អូនស្ត្រីយើងមួយចំនួនណាគំរូនៅបោកប្រាស់ខ្លួនឯងលើបណ្ដាញសង្គមច្រើនពេកហើយអ្វីដែលយើងឃើញវាគ្រាន់តែជាជ្រុងជាផ្នែកដែលគេឲ្យយើងឃើញតែប៉ុណ្ណឹងចាតែឯងទៀតនោះយើងអីដឹងនឹងអញ្ចឹងគុំទៅចំណែនឬក៏តូចចិត្តឈឺចិត្តខុសអីជីវិតអញមិនដូចជីវិតគេជីវិតគេក៏វាល្អជីវិតអញក៏វាទុកសោះណែណាកម្មក៏ផ្សេងគ្នាដែររៀនពេញចិត្តនៅអ្វីដែលយើងមានអាហ្នឹងទៅជាសេចក្តីសុខពិតប្រាកដរៀនធ្វើបុណ្យធ្វើអីចឹងណាអរគុណតាសុំសម្រាប់ឯណាប្រិមិត្តយើងមានអីបន្តការចូលរួមផ្សេងៗនៅម៉ោងក្រោយយើងជួបគ្នាទៀតហើយអរគុណសម្រាប់ការទស្សនានិងការខមមិននៅក្នុងការ live page អាចារ្យអេផងដែរហើយអរគុណសម្រាប់បងប្អូនដែលគាត់ត្រូវការកម្មង់ទិញអាហារប៉ុនសុខភាពអេផ្សេងរៀនធ្វើល្អជាមួយបងបារាណឹងមនិតប្រិមិត្តក៏បានសុខភាពល្អគ្នាល្អទាំងសងខាងណាថែទាំញ៉ាំអីល្អសម្រាប់សុខភាពទៅពង្រឹងប្រព័ន្ធការពាររាងកាយរបស់លោកពូលោកអ៊ំឲ្យរឹងមាំណាដែលមានបញ្ហាហត់ដោយសារកន្លងមកកើតCOVID-19 ឬក៏មានរ៉ាំរ៉ៃនៅបញ្ហាសួតដង្ហើមដែលយើងវាមានបញ្ហាដកដង្ហើមរៀងខ្លីខ្លីហត់ហត់ដូចជាល្បែងអីហ្នឹងដោយសារការរលាករ៉ាំរ៉ៃសួតយើងចុកខ្សែញ៉ាំប្រេងល្មៀតក្របរបស់ ABC ណាល្មៀតក្របរបស់ ABC ជួយផ្សះមិនថាការរលាកសួតរលាកថ្លើមរលាកកាពះរលាកពោះវៀនឲ្យតែប្រភេទរលាករ៉ាំរ៉ៃគឺវាជួយផ្សះបានដូចគ្នាផងដែរណាមួយកប៉ុង30ដុល្លារមានដល់តែ100ក្របហើយមានសេវាកម្មដឹកជូនទៅការកម្ងទិញគ្រប់ផលិតផលផ្សេងផ្សេងអាចកម្ងទិញភ្ជាប់ Telegram តាមលេខទូរស័ព្ទដៃបារាផ្ទាល់តែម្ដងគឺ0698318 900កូនចាចាឬអំពុមិញតាក់តងមកការលេខទូរស័ព្ទដៃរបស់មនិតឈប់ឆ្លាញ់មនិតហើយមើលទៅស្ងាត់ដូចចៅលួចសេះ